គឺខ្ញុំជប់រវល់ហ่ะជប់រវល់ដល់ឆ្លងទៅអនាគតកាលទៅយកកង់នឹងយកមកលក់ហ่ะ ឆ្លងទៅឆ្នាំ2030បាត់ប្រហែលថ្ងៃដោយសារអីឆ្លងពេលវេលា បាទគឺថាឆ្លងទៅឆ្នាំ2030មកយកកង់ម៉ាក់វិនឈ្នះឈ្នះឈ្នះយកកង់ម៉ាក់វិននេះតួអាលុយមញោមណាកម្ម3មុខក៏អាលុយមញោមដែរបាទកម្មខ្នងក្រោយក៏អាលុយមញោមអឺថាសក៏អាលុយមញោមច្រវាក់ពងកពើបាទដងកែបក៏អាលុយមញោមដែរបាទគឺថាអាលុយមញោមសុទ្ធទាំងម្ដងហើយអឺអឺដៃកង់ក៏អាលុយមញោមដែរបាទគឺថាកង់មកពីអនាគតកាលគឺអញ្ចឹងហើយតម្លៃណា ពិសេសតម្លៃត្រឹមតែ225ដុល្លារទេណា225ដុល្លារបានកង់ឆ្នាំ2030មកពីអនាគតកាលបាទគឺថា free ភ្លើងក្រោយឲ្យមួយឈ្នន់ដឹងតែមានហើយ free ដាក់ឈ្នន់ដាក់ strap ជើង free សេវាដឹក25ខេត្តក្រុងទាំងម្ដងបាទគឺថាមិនងាយមានទេបាទមិនងាយឆ្លងទៅយកបានទេអញ្ចឹងបើសិនជាចាប់អារម្មណ៍កង់អនាគតកាលមួយនេះអាច chat មកបានបាទ មានអឺមានពណ៌ខ្មៅមានពណ៌ទឹកប៊ិចមានពណ៌សមានអឺពណ៌លឿងកង់ហ្នឹងមានពីរមានម៉ាក Win និងម៉ាក TML Win និង TML ដូចគ្នាបាទអញ្ចឹងគឺសុទ្ធតែកង់មកពីអនាគតកាលទាំងអស់បាទអញ្ចឹងបើសិនជាចាប់អារម្មណ៍អាច chat មកបានបាទតាម Page តាម TikTok តាម Telegram ឬក៏ call និងលេខ call និងលេខ Telegram ដូចគ្នាបាទ088 24 64 516បាទ។